ឥណ្ឌានៅថ្ងៃសុក្រសប្តាហ៍នេះបានប្រកាសពីការរកឃើញករណីឆ្លងថ្មីៗនៃជំងឺកូវីដ-19ចំនួន 61,961នាក់ដែលជាអត្រាខ្ពស់បំផុតក្នុងរយៈពេល 6 ខែចុងក្រោយស្របពេលដែលរដ្ឋជាបន្តបន្ទាប់បាននឹងកំពុងរងការរាតត្បាតរលកទី 2នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មានរ៉ូយទ័រនៅថ្ងៃសុក្រទី 2ខែមេសាឆ្នាំ 2021តំណាងក្រសួងសុខាភិបាលឥណ្ឌាបានបង្ហាញថាចំនួនករណីឆ្លងសរុបបានកើនឡើងដល់ 12.3 លាននាក់
វិញបានកើន469នាក់គឺដល់163,396នាក់នៅចំពោះមុខការឆ្លងរាលដាលខ្លាំងនេះរដ្ឋាភិបាលឥណ្ឌាក៏បានពង្រឹងយុទ្ធនាការចាក់វ៉ាក់សាំងយ៉ាងស្វិតស្វាញផងដែរខណៈរដ្ឋមួយចំនួនកំពុងពិចារណាដាក់ឲ្យអនុវត្តការរដ្ឋបិទឡើងវិញគួរបញ្ជាក់ថារដ្ឋមហារាស្ត្រាភាគខាងលិចប្រទេសឥណ្ឌាមានការឆ្លងរាលដាលខ្លាំងជាងគេដោយនៅថ្ងៃសុក្រសប្តាហ៍នេះបានរាយការណ៍ករណីឆ្លងថ្មីៗរហូតដល់ទៅ43,183នាក់ឥណ្ឌាបានអនុវត្តវិធានការរាំងខ្ទប់ប្រទេសយ៉ាងតឹងរឹងបំផុតមួយដើម្បីគ្រប់គ្រងការរាតត្បាតនៃ COVID-19 កាលពីឆ្នាំ2020ប៉ុន្តែក្រោយមកត្រូវបន្ធូរបន្ថយវិញដើម្បីស្រោចស្រង់សេដ្ឋកិច្ចហើយអត្រាឆ្លងរាលដាលនៅពេលនោះក៏បានថយចុះគួរឲ្យកត់សម្គាល់ដោយសន្សំផងដែរ